ើអ្នកបានធ្វើអ្វីខ្លះនៅពេលដែលអ្នកមានអាយុ12ឆ្នាំភាគច្រើនកាលនៅវ័យ12ឆ្នាំយើងប្រហែលជាកំពុងតែសប្បាយដើរលេងជាមួយនឹងមិត្តភ័ក្តិឬលេងហ្គេមក៏ថាបានហើយប្រហែលជាយើងមិនបានធ្វើកិច្ចការធំៗណាមួយឡើយកាលនៅវ័យនោះប៉ុន្តែអ្នកនឹងភ្ញាក់ផ្អើលពេលដឹងថាក្មេងប្រុសមានវ័យ12ឆ្នាំម្នាក់មានទេពកោសលអាចគូសប្លង់ផ្ទះព្រមទាំងអាចដឹកនាំការសាងសង់បានថែមទៀតផងអារៀលហាហ្សិកបានធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមជាច្រើនមានការភ្ញាក់ផ្អើលក្រោយដឹងថារូបគេមានអាយុទៅតែ12ឆ្នាំប៉ុណ្ណោះតែមានសមត្ថភាពក្នុងការរចនាប្លង់ស្ទើរតែមិនគួរឲ្យជឿបើទោះបីរូបគេមិនធ្លាប់ទទួលបានការបណ្ដុះបណ្ដាលផ្លូវការណាមួយក៏ដោយលោកម៉ូហាឌីដែលត្រូវជាឪពុករបស់អារៀលបានសម្គាល់នៅទេពកោសលដ៏អស្ចារ្យរបស់កូនប្រុសលោកតាំងពីគេមានអាយុទៅតែ10ឬ11ឆ្នាំមកម្ល៉េះដោយសារតែលោកតែងឃើញគំនូរព្រាងនៃអគារទំនើបទំនើបនិងប្លង់ផ្ទះជាច្រើននៅលើតុរបស់អារៀលដូច្នេះលោកព្រមទាំងភរិយាបានសម្រេចចិត្តជំរុញទឹកចិត្តគេបន្ថែមទៀតហើយថែមទាំងទិញសម្ភារៈសម្រាប់គូនិងសៀវភៅឬឯកសារផ្សេងៗឲ្យគេថែមទៀតផងលើពីនេះទៅទៀតអារៀលក៏អាចប្រើប្រាស់កម្មវិធីរចនាប្លង់បែប 3D លើកុំព្យូទ័រដូចទៅនឹងវិស្វករអាជីពផងដែរនៅថ្ងៃមួយលោកមហាឌីក៏សម្រេចចិត្តសាកល្បងឲ្យកូនប្រុសរបស់លោកទទួលខុសត្រូវលើការជួសជុលផ្ទះបាយនិងបន្ទប់ទឹកក្នុងផ្ទះហើយអ្វីៗដែលលោករំពឹងនោះគឺពិតជាមិនខុសបំណងឡើយដោយអារៀលបានកែប្រែផ្ទះបាយព្រមទាំងបំពាក់សម្ភារៈទំនើបទំនើបនិងបានកែប្រែបន្ទប់ទឹកឲ្យមានសភាពធំទូលាយជាងមុនថែមទៀតក្រោយស្នាដៃរបស់អារៀលបានផ្សព្វផ្សាយពីពេញបណ្ដាញសង្គមមកក៏មានមហាជនជាច្រើនកោតសរសើរចំពោះទេពកោសលរបស់អារៀលព្រមទាំងសរសើរដល់ទឹកចិត្តឪពុកម្ដាយគេដែលអនុញ្ញាតនិងព្រមដើរតាមក្តីស្រមៃរបស់កូនផងដែរ